្រស់កាចូលបបបបិកបកាយាបានអ្នកឃើញបបបអណ្ដែផានសួរលើភ្នំធ្វើឲ្យចិត្តខ្ញុំស្រស់ស្រាយចិត្តតាបបកោឆមើលព្រៃព្រឹកធម្មជាតិបានបដសពហមមកដល់នៃខ្យល់បរិសុទ្ធថ្ងៃនេះជាថ្ងៃរីករាយបានសប្បាយជាមួយមិត្តភក្តិជាកំសាន្តតែពីរនាក់នៅភ្នំផាត់សួរបបកោអាឥឡូវពួកយើងរំលឹកដល់ពុទ្ធហើយនៅថ្ងៃនេះ75ខែ75ស្នាស្នាមថ្មដុំធំនៅលកំពូលភ្នំឋានសួគ៌បូកូឆមមើលព្រៃព្រឹកធម្មជាតិបានបដសពហមមកដល់នៃខ្យល់បរិសុទ្ធថ្ងៃនេះជាថ្ងៃរីករាយបានសប្បាយជាមួយមិត្តកំសាន្តតែពីរនាក់នៅភ្នំផាត់សួរពុកកូរ៉ាសំពើប្រាំស្នាក់ស្នាមថ្មដុំធំនៅលើកំពូលភ្នំហានសួរបកគោឈរមើលព្រៃទឹកសាគយគុណវេហារំពពពើធម្មជាតិបានផ្ដល់សុភមង្គលដល់មនុស្សគ្រប់គ្នាទៅដល់ទីឋានភូមិធំសុគាកូរ៉ាថ្ងៃនេះជាថ្ងៃរីករាយបានសប្បាយជាមួយមិត្តភ័ក្តិជាកំសាន្តតែពីអ្នកនៅភ្នំសាសបាយអចាពូពេញទៅដោយព្រៃភ្នំដ៏សក្ដិកាខ្យល់បក់កោវិតបាកាយាបើកមេត្រាខន្ធពោអណែតហានសួរលើភ្នំធ្វើចិត្តខ្ញុំសោះស្រាយត្រែកូរ៉ាសំពើប្រាំស្នាក់ស្នាមថនំធំនៅកំពូលភ្នំសាគយគុណវេហារ
មួយមិនខានជីកំសាន្តតែពីអ្នកនៅភ្នំហានសួរបងគោ
្លាក់គូឲ្យគយគុណខ្ញុំសូមបែរបន់ដល់លោកញាញម៉ៅ